មិនតាន់តាន់ពីមុនយ៉ាងម៉េចខ្លះ ដោះមុនធំប៉ុណ្ណា អូធំ ដល់វារីកយ៉ារីកដូចផ្កាតកួនណា ដូចញ៉ាំយងហឹងទូផែលម៉ាន់10ហើយតា ណែអស់8ដប 3ដប ដបធំម៉ានដបទូច ម៉ានដបទូច4ដបអាដបធំ4ដប អូខេ អានេះមួយទៀត9ដប ហ្នឹង9ដប តែពីញ៉ាំពីដបដំបងទូមានអាការៈស្រកយ៉ាងម៉េចខ្លះ ហូបមុនដំបងទៅអត់ទាន់ដឹងអីទេ ដឹងតែបាត់ឈឺ ដល់យូរយូរយូរដល់ហូបដល់អាដបធំទៅដល់ច្រើនវាវាសះ ខ្ញុំអត់ដឹងផង ដល់យូរទៅស្រាប់តែវាសះទៅ បានដឹងថាចំឆ្នាំនេះប្រកែតា ហើយអត់មានការៈអីដែលធ្វើឲ្យយើងផ្សេងផ្សេងយ៉ាងយ៉ាងដេកអត់លក់អត់រៀកអត់អីទាំង អត់ទេ អត់រៀកអត់អីទេ ហូបទៅបាយបានសម្រាប់លក់ ញ៉ាំបាយហូបចកនេះសបាយលើ ចា ដើរលឿនទៀត ដើរលឿនទៀត ចា ក៏មុនដើរទៅចា អូអត់រៀកអត់អី អត់ នឹងនឹងតើនេះទទួលលូទាំងអស់ប្រហែល10ហើយហី ឥឡូវ9ដបនេះហើយ 9ដប ប្រហែលប្រាប់គាត់ ដបធំ4ដប ដបធំ4 ចា នេះ5ដប បាទបាទ5ដបនេះជាឡើងជាឡើងណា ជួយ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 ប្រាប់តបន្តិច តើមានអ្នកមានបញ្ហាដូចយ៉ាងយ៉ាងយាយនេះច្រើនមែនទែន រឿងរឿងរ៉ាវខិនមហារិច អឺប្រាប់បន្តគិតតិចទៅ ព្រោះបាត់ច្រើនអ្នកដែលគាត់អត់សូវសូវជឿជាក់រឿងខាងសពបុរាណ បាទ ដែលដែលខ្ញុំហូបមុនដំបូងអត់តាន់ដឹងទេ គ្រាន់តែហូបទៅដឹងថាបាត់ឈឺ ពេលវាឈឺខ្លាំងចឹងយើងហូបទៅវាបាត់ឈឺ បាត់ឈឺ លោកគ្រូជាឲ្យផឹកតិចតិច ហើយខ្ញុំវាឈឺខ្លាំងពេក ខ្ញុំដាក់ឲ្យម្ដងកែម្ដងកែ ហើយទៅឈឺដាក់ទៀត ឈឺដាក់ទៀត អត់មានធ្វើទុកអី អូបទៅរត់តែមានកម្លាំង ហើយបាយបានសម្រានលក់ ហើយស្រាប់តែដល់មកគាត់ឲ្យអាដងធំទៅ3ដប ស្រាប់តែជាស្រើតស្រើតហ្មង ខ្ញុំអត់ដឹងខ្លួន ខ្ញុំជាខ្លួនឯងហ្មង ចា ឲ្យកម្លាំងហ្មង តនេះអាយុអាយុប៉ុណ្ណា អាយុប្រហែលនេះ អេខ្ញុំកើត1930 1930 កាលថៃចូលស្រុកខ្មែរ 70 72 72យើងចៃ អឺយាយប៉ុណ្ណឹងក៏បាន បាទ លោកយាយជឿជាក់ថាអាយុយើងអាចថាបានពជាទៅច្រើនជាងនេះទេ បើខ្ញុំជាបានច្រើន បាទ ខ្ញុំហៅយំពរាយកទៅគេអត់យកខ្ញុំផង គឺតែលឹះរយបានទេណា មិនដឹងទេ ប៉ុន្តែថាល្អទាំងសួត ល្អទាំងឈាម ល្អទាំងសរសៃ ល្អទាំងកលៀនទាំងអស់ បាទ ហើយបើនេះអឺលើឈាមគេដួលទៅផឹកទៅឲ្យតែផឹកច្រើនជា បាទ អីដល់ឲ្យតែវាឃើញមកយ៉ាងវាវាមកឥឡូវឈាមហ្នឹងវាឃើញមកឯងចូលទៅផឹកបណ្ដោយបកែយ៉ាងថាឯពួកនេះមិនគិតទេ ខ្ញុំមានលុយទេ តែឆ្នាំនេះល្អគេថាចេះ បាទ អាល្អពួកឯងទៅទិញតែអញអត់មានលុយចេញទេ អញអញឈឺដោះអញណា បាទ តនេះដឹងតែបានខិនយើងមួយវិញ ចា ណា អត់មានខិនគេទេ បើវាអត់ជាក្នុងវាអត់ជានេះទេ ណា ដឹងតែខ្លួនសប្បាយឡើង ចា នេះត្រូវតែអរគុណសត្វបុរាណឈ្មោះតែយើងរឿង ណែលោកគ្រូទាំងអស់ខាងឆ្នាំ សុំលក់ឲ្យដាច់ឲ្យពរណា បាទ ចា សុំឲ្យសុខសប្បាយ បាទ អូខេ អរគុណ។